Chơi nhau chơi mà bố có chuyện mình alo có bộ nhau nhau sao còn mấy đồng tặng và đồng tiền đấy hả chẳng có nhau nhau ba cái đấy ăn là nhau ba mà back later. I'll walk back. Back a little bit.
even thought about it. Mimic this place different. So you want to go back the other way around then? Go that way, go that way.
មកដល់អេក្តាមបងស្ទុំមកយកនេះមិនខ្ញុំនឹងឈូនឹងក្តារបស់ខ្ញុំក្រុមឆើបខ្មែរសោះយើងទៅខាងនោះវិញស្អាតទៅខាងណាទៅខាងណាខាងណាយើងទៅខាងពហិយណាឃើញថ្ងៃចេញនេះវិញស្រេចដែរកិត្តិយសដល់ពងពោះអំពីសំណាក់ផងគ្រូអធិមរីមង្សាងប្រធានពុទ្ធិកសមាគមប្រសាងខ្មែរសហរដ្ឋអាមេរិកបាននិមន្តចូលរួមជាអធិបតីក្នុងឱកាសនេះនិងផងគ្រូសាមសង្ឃឿនចារិកាវត្តខ្មែរបាលីឡៃក៏បាននិមន្តចូលរួមជាអធិបតីផងគ្រូព្រះមហាយ៉ាងលឿនបាននិមន្តចូលរួមជាអធិបតីព្រះមហាយ៉ាងលឿនព្រះរាជរដ្ឋសេចក្តីបាននិមន្តចូលរួមបាទតាមស្ថិតិប្រមាណជាចន្លោះពី230ទៅ250ព្រះអង្គក្នុងពិធីបុណ្យសម្ពោធឆ្លងព្រះវិហាររបស់យើងនេះឱកាសនេះហើយនឹងបានការជួយចូលរួមពីញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់បានចូលរួមយ៉ាងអន្តរជាតិនេះប្រកបដោយភាពអឡារិកត្រឹមត្រូវចំពោះបាទពងសាវតាទាំងអស់គ្នាដូចតទៅបងសុខចិត្តអពរអរិយសីតាមីនរិយសម័យព្រឺស្រងឡគៀវលឿងក្រហមព្រមទាំងពោសអំស្បាមេងទាំងចាំងប្រាំងប្រែងអើយណាក្រុមក្រុមគ្នាសូមសាងស្នាពុតកុំកាងពួងពុតរុងរឿងវិសុតថ្លៃថ្លាក៏រុំបោជាចំពួងព្រះធម៌ដ៏កល្យានទាំងមនុស្សទេវតាស្នេហាក្រុមប្រាណខ្ញុំនឹងណាស់ស្នេហ៍ក្រុមប្រាណគេខ្ញុំនឹងមានមានស្នេហ៍ក្រុមប្រាណ
តែមិនគេដល់ជាប់គ្នាសិនទៅបងតំណនឹងគឺអស់តែយកស្រោមឡើយហ្នឹងអូអានឹងស្រោមឡើយទេកាត់ទៅនោះនោះកាត់ទៅតាមទៅគុំបាយទៅនឹងយូរណាស់ហើយឃ្លៀងចាំមកសូមរិទ្ធិនាលគ្រូមហាទេតែវាទៅកោYou like taking a shower? Yeah, I like it.